ប្រទេសចិនបានឃើញការស្ទុះងើបឡើងវិញនៃចំនួននៃប្រភេទសត្វចិញ្ចឹមពុតពូជាច្រើនរួមទាំងសត្វក្តានក្រហមខ្លារខិនព្រិលសត្វក្រៀលក្រហមនិងសត្វស្វាជាដើមប្រ사ប្រទេសនេះបានដាក់ការពិរិយជីវៈចម្រុះយ៉ាងខ្ពស់ក្នុងរបៀបវិរៈរបស់ខ្លួនក្នុងរយៈពេលប្រហែលឆ្នាំថ្មីៗនេះសត្វក្តានក្រហមប្រៃរាប់ពាន់ក្បាលត្រូវបានគេប្រទះឃើញនៅសប្តាហ៍នេះដោយវិក្កយគំងស៊ីស្មៅនៅក្នុងហ៊ូសៀនប្រៃឈើជាតិលូហានយួនក្នុងរំបានស្វាយ៉ាត់ម៉ុងហ្គោលីភាគខាងជើងនៃប្រទេសចិន សហការឧបត្ថម្ភដីធនានីគីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម សត្វក្តាន់ក្រហមដែលស្ថិតនៅក្រោមការកាពីតរបស់រដ្ឋលំដាប់ទី2នៅក្នុងប្រទេសចិនអ្នកចារណូតាម game predator ក្នុងតំបន់វៀលស្មៅភ្នំក្តាន់ប្រភេទនេះអាចទ្របខ្លួនទៅក្នុងអាកាសធាតុធ្ងន់ធ្ងរនិងអាចរស់នៅក្នុងសីតុណ្ហភាពទាបរហូតដល់ -40 អង្សាសេចំនួនសត្វប្រីជនជិតដាងភេតិចកាន់ឡើងនៅក្នុងប្រទេសម៉ុងហ្គោលីជាច្រើនក្រោយប្រទេសមកកើតការអភិរក្សនៅក្នុងខេត្តជីងហៃភៀកពីយប់នៃប្រទេសចិនក្រមអ្នកអនុរយអូសៀនបានប្រកាសឃើញខ្លារខិនប្រលដល់គម្ររចំនួន3ក្បាលនៅក្នុងអំឡុងពេលដាល់ល្បាតជាប្រចាំនៅក្នុងវីដេអូដែលថតបានដោយក្រុម អភិរក្ខកើតឃើញខ្លារខិនប្រលមួយក្បាលចុះទៅលើភ្នំឈ្មោះទៅរកខ្លារខិន២ក្បាលទៀតដែលនៅតាមដំបន់អភិរក្ខធម្មជាតិសัตว์បន្ស័យគម្រោចិតតំបន់សើមជាងស៊ូភៀកកាន់កាលប្រទេសចិនសត្វក្រៀលក្រហមចំនួន42ក្បាលត្រូវបានកើតដៅជោគជ័យជាផ្នែកនៃកម្មវិធីបង្កាត់ពូជសពានិមិត្តនៅឆ្នាំនេះជាមួយគ្នានេះដែរសត្វក្រៀលក្រហមស្ថិតនៅក្នុងការការពីលំដាប់ទី1ក្នុងប្រទេសចិនដោយនៅសល់តែប្រមាណ3000ក្បាលប៉ុណ្ណោះនៅក្នុងប្រៃទូទាំងពិភពលោក ព្រឹត្តិការណ៍អូនីសូឡូជិកលថ្មីមួយនេះបានឃើញក្រុមដំបងក្នុងការធ្វើចំណាក់ស្រុកនៃសัตว์ស្លាបដែលត្រឡប់មកពីកន្លែងមកកាត់ពូជភៀកការជើងរបស់ពួកគេទៅកាន់តំបន់អភិរក្សធម្មជាតិដែលត្រូវបានបង្កើតឡើងជាពិសេសសម្រាប់នៅនៅក្នុងទីក្រុង rongchang <Sanye> នៅខាត់ shandong ភៀកការកៅនៅប្រទេសចិនជាមួយនឹងសត្វស្លាបដែលเติบក្នុងមកដល់ថ្មីចំនួន11ត្រូវបានគេរកឃើញថាស្ថិតនៅក្នុងស្ថានភាពល្អប្រភេទសត្វស្លាប whisper swan ស្ថិតនៅក្រោមការការពាររបស់រដ្ឋលំដាប់ទី2ក្នុងជីវសត្វបស័យដែរហោះហើរគ្រប់បំផុតនៅលើពិភពលោកដោយឈានដល់កម្ពស់ប្រមាណ9000ម៉ែត្រពីលើ តាក់សម្បត្តិធូនីកាការណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីតុកចិត្តរបស់លោកអ្នកសីសិធម្មពិសច្ចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនជិញ្ចិនទំនិញទំនាក់ទំនងលេខ070663370069222269